រដ្ឋបាលរាជធានីភ្នំពេញកំពុងមមាញឹកលើការពង្រឹងសន្តិសុខសណ្តាប់ធ្នាប់និងកែលម្អសោភ័ណភាពទីក្រុងទទួលព្រះរាជពិធីបុណ្យអុំទូកនៅសល់រយៈពេលតែ6ថ្ងៃទៀតប៉ុណ្ណោះព្រះរាជពិធីបុណ្យអុំទូកបណ្តែតប្រទីបសំពះព្រះខែអកអំបុកឆ្នាំ2024និងចាប់ផ្ដើមតាមប្រពៃណីទំនៀមទម្លាប់ជាតិនៅមុខព្រះបរមរាជវាំងតាមដងទន្លេសាបចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែវិច្ឆិកាខាងមុខនេះក្នុងនាមជាម្ចាស់ផ្ទះរដ្ឋបាលរាជធានីភ្នំពេញកំពុងមមាញឹកលើការពង្រឹងសន្តិសុខសណ្តាប់ធ្នាប់របៀបរៀបរយសាធារណៈក៏ដូចជាការលម្អសោភ័ណភាពទីក្រុងពិសេសនៅជុំវិញតំបន់ប្រពៃណីដោយធានាថាព្រះរាជពិធីបុណ្យអុំទូកខាងមុខដ៏ខ្លីនេះដំណើរការទៅដោយរលូនប្រកបដោយសន្តិសុខល្អនិងសោភ័ណភាពក្នុងអង្គប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញដើម្បីត្រៀមលក្ខណៈរៀបចំព្រះរាជពិធីបុណ្យអុំទូកបណ្តែតប្រទីបនិងសំពះព្រះខែអកអំបុកឆ្នាំ2024នៅរាជធានីភ្នំពេញនាព្រឹកថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2024នេះនៅសាលារាជធានីភ្នំពេញលោកខួងស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញបានមានប្រសាសន៍លើកឡើងថាក្នុងនាមជាម្ចាស់ផ្ទះត្រូវគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយទាំងការគ្រប់គ្រងកម្លាំងការងារសង្គ្រោះបន្ទាន់បង្កើតទីបញ្ជាការស្រាលក្នុងកិច្ចប្រតិបត្តិការការពារសន្តិសុខសុវត្ថិភាពក្នុងព្រះរាជពិធីបុណ្យអុំទូកទប់ស្កាត់លំហូរចរាចរណ៍ចំពោះរថយន្តមួយចំនួនចូលមកក្នុងរាជធានីភ្នំពេញទប់ស្កាត់ជនអនាថាចោរលូកខោប៉ៅជាដើមនឹងការបង្ការទប់ស្កាត់ហានិភ័យនៃគ្រោះអគ្គិភ័យនិងការគិតគូរពីអនាម័យបរិស្ថានលោកឃុំស្រេងបានបញ្ជាក់ថាព្រះរាជពិធីបុណ្យអុំទូកឆ្នាំនេះទាំងខាងក្នុងនិងក្រៅព្រះរាជពិធីកំឡាំងរបស់យើងត្រូវតែធានាឲ្យបានសន្តិសុខសុវត្ថិភាព 100% ជូនព្រះមហាក្សត្រថ្នាក់ដឹកនាំជាន់ខ្ពស់របស់ជាតិនិងប្រជាពលរដ្ឋដែលចូលមកដើរលេងកំសាន្តហើយនៅព្រឹកថ្ងៃទី14ខែវិច្ឆិកាលោកអភិបាលរាជធានីភ្នំពេញនឹងចុះទៅពិនិត្យទីតាំងទីបញ្ជាការស្រាលដើម្បីពង្រឹងកម្លាំងឲ្យបានខ្លាំងក្លាលោកឃុំស្រេងលើកឡើងទៀតថាទាំងកងកម្លាំងនិងសម្ភារៈផ្សេងៗបើខ្វះខាតត្រូវរៀបការភ្លាមដើម្បីដោះស្រាយទន់សភាពការធ្វើយ៉ាងណាឲ្យប្រព្រឹត្តពិធីបុណ្យអុំទូកឆ្នាំនេះដំណើរការទៅដោយរលូននិងទទួលបានជោគជ័យដើម្បីឲ្យការប្រព្រឹត្តពិធីនេះប្រព្រឹត្តទៅបានរលូនគ្មានការរារាំងដល់ដំណើរការអង្គពិធីនិងធានាបាននៅសន្តិសុខសុវត្ថិភាពនិងស្ថាបធ្នាប់របៀបរៀបរយសាធារណៈគណៈបញ្ជាការឯកភាពរដ្ឋបាលរាជធានីភ្នំពេញបានបង្កើតជាអនុគណៈកម្មាធិការជាច្រើនផងដែរមានដូចជាអនុគណៈកម្មាធិការសន្តិសុខសុវត្ថិភាពស្ថាបធ្នាប់សាធារណៈសង្គ្រោះទូកលិចនិងសង្គ្រោះបន្ទាន់អនុគណៈកម្មាធិការផ្គត់ផ្គង់ភស្តុភារនិងហិរញ្ញវត្ថុអនុគណៈកម្មការរៀបចំវេទិកាតុបតែងលម្អសោភ័ណភាពនិងការងារបរិស្ថានអនាម័យអនុគណៈកម្មាធិការរៀបចំទីផ្សព្វផ្សាយព័ត៌មានសិល្បៈនិងបដិសន្តារកិច្ចក្នុងនោះរឿងកំផ្លោកនៅទន្លេសាបខាងអាញាធរខណ្ឌឫស្សីកែវនិងខណ្ឌជួរចង្វារួមសហការជាមួយសាលារាជធានីភ្នំពេញទប់ស្កាត់កុំឲ្យអណ្តែតមកដល់មុខព្រះបរមរាជវាំងពេលអុំទូកចាប់ពីម៉ោង11យប់ចប់ពិធីបណ្តែតប្រទីបអស់សិនចាំលែងឲ្យមកគូបញ្ជាក់ថាក្នុងព្រះពិធីបុណ្យអុំទូកបណ្តែតប្រទីបនិងសំពះព្រះខែអកអំបុកឆ្នាំ2024នឹងប្រព្រឹត្តទៅចំនួន3ថ្ងៃគឺនៅថ្ងៃទី14 15 16ខែវិច្ឆិកាឆ្នាំ2024មានទីតាំងនៅតាមដងទន្លេសាបចាប់ពីស្ពានជ្រោយចង្វាដល់កោះពេជ្រក្រោមព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់ព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះរាជពិធីបុណ្យអុំទូកឆ្នាំនេះដែរមានទូកចូលរួមប្រណាំងចំនួន346គ្រឿងក្នុងនោះមានទូកអុំចំនួន170គ្រឿងទូកចែវចំនួន45គ្រឿងទូកចែវនារី1គ្រឿងទូកខ្នាតអន្តរជាតិចំនួន131គ្រឿងទូកខ្នាតអន្តរជាតិនារី3គ្រឿងចំនួនទូកចំនួន 21,946 នាក់ចំនួនសរុបចំនួន 17,469 នាក់បំរុង 4,269 នាក់ចំនួននារីចំនួន106នាក់បំរុង102នាក់ចំណែកទីតាំងស្នាក់នៅរបស់កីឡាករអុំទូកមាន2ទីតាំងទីតាំងទី1វាលទល់មុខរង្វង់មូលនាងមច្ឆាជ្រោយចង្វានិងទីតាំងទី2អតីតស្ថានីយ៍ប្រេងឥន្ធនៈសូគីមិចគីឡូម៉ែត្រលេខ6ឫស្សីកែវចំពោះប្រទីបដែលនឹងត្រូវបណ្ដែតអបអរសាទរព្រះរាជពិធី
ធីបុណ្យចំនួន35ប្រទេសមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education